ជម្រាបសួរពុកម៉ែបងប្អូនរីករាយស្វាគមន៍មកកាន់ Channel របស់ខ្ញុំថ្ងៃនេះខ្ញុំមានវីដេអូថ្មីយកមកចែករំលែកពីរបៀបឆាឡូតពងទាចៀនហើយនេះដែរបងប្អូនជាគ្រឿងផ្សំសម្រាប់ធ្វើឡូតឆាពងទាចៀនឥឡូវបងប្អូនយើងមកទស្សនាគ្រឿងផ្សំនេះមួយនេះមួយហើយនេះដែរម្ទេសហុយបងប្អូនម្ទេសក្រៀមហ្នឹងហើយនេះដែរទឹកស៊ីអ៊ីវហើយនេះទឹកស៊ីអ៊ីវខាប់ហើយចំណែកនេះទឹកត្រីហើយនេះដែរស្ករសបងប្អូនហើយនេះប៊ីចេងហើយនេះខ្ទឹមសខ្ទឹមក្រហមហើយបន្តមកទៀតមានដូចជាពងទាហើយចំណែកនេះឡូតបងប្អូនហើយនេះស្បែកបដោះហើយនេះជាបន្លែរបស់យើងស្លឹកខ្ទឹមហើយនឹងស្លឹកកឆាយឥឡូវបងប្អូនជាដំបូងយើងមកដំមើមខ្ទឹមយើងដំឲ្យបែករួចហើយយើងធ្វើការចិញ្ច្រាំឲ្យម៉ដ្ឋបងប្អូនហើយយើងមកចិញ្ច្រាំមើមខ្ទឹមហើយសម្រាប់ពុកម៉ែបងប្អូនដែលអត់ទាន់បានចុច Subscribe សូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចឲ្យខ្ញុំបានម្នាក់មួយផងហើយនឹងចុចសញ្ញារូបកណ្ដឹងដើម្បីពុកម៉ែបងប្អូនទាំងអស់គ្នានឹងទទួលបានវីដេអូក្រោយៗជាបន្តទៀតខ្ញុំបាទសូមអរគុណទុកជាមុនឥឡូវបងប្អូនយើងចូលមកវីដេអូរបស់យើងឥឡូវយើងមកមើលជ្រខ្ទឹមច្រាំយើងឥឡូវរួចហើយបងប្អូនយើងធ្វើការយកជោគដាក់ចានទុកមួយឡែកសិនមកហើយនេះដែរបងប្អូនរួចហើយបន្តមកទៀតយើងមកហាន់ខ្ទឹមក្រហមហើយចំពោះខ្ទឹមនេះដែរបងប្អូនដាក់មួយក៏បានដាក់មួយចំហៀងក៏បានតាមចំណូលចិត្តរបស់បងប្អូនទាំងអស់គ្នាចឹងទៅរួចហើយយើងធ្វើការពុះបែបនេះមកយើងបោះសបល់បានស្អាតសិនណាបងប្អូនមិននឹងយើងយកមកចិតហើយនេះដែរយើងចិតចំណាត់ចំណាត់ស្អាងស្អាងប៉ុណ្ណឹងណាបងប្អូនយើងចិតចិតបែបហ្នឹងមកឥឡូវរួចហើយបងប្អូនខ្ញុំយកដាក់ចាននេះទុកមួយឡែកសិនអាប់គ្នានេះបន្តមកទៀតខ្ញុំហាន់ដើមខ្ទឹមបងប្អូនហើយផ្នែកគល់នេះដែរខ្ញុំហាន់ទុកមួយគ្នាហ្នឹងរួចហើយខ្ញុំមកហាន់ស្លឹកឲ្យហើយនេះដែរស្លឹកនេះយើងហាន់កង់កង់ខ្លីៗប៉ុណ្ណឹងណាបងប្អូនរួចហើយយើងយកដាក់ចានទុកមួយឡែកសិនទៅនេះយើងយកដាក់ចានហើយចំណែកនេះដែរស្លឹកគូឆាយបងប្អូនយើងធ្វើការហាន់វាកង់កង់ខ្លីខ្លីល្មមញ៉ាំទៅហើយខ្ញុំបានយកទៅលាងទឹកសម្អាតហ្នឹងគឺថារួចអស់ហើយយើងយកមកហាន់យកតែម្ដងឥឡូវបងប្អូនយើងបានហាន់រួចយើងយកដាក់ទុកមួយឡែកសិនមករួចហើយឥឡូវយើងមកធ្វើការ
លាយទឹកត្រីរបស់យើងហើយចំណែកនេះស្ករសបងប្អូនហើយចំពោះស្ករបងប្អូនប្រើស្ករត្នោតក៏បានគឺថាយើងអាចប្រើបានដូចគ្នាហើយចំណែកនេះអំបិលបងប្អូនខ្ញុំដាក់ផែជាអឺបន្តិចហ្នឹងបងប្អូនហើយចំណែកនេះប៊ីចេងហើយបន្តមកបងប្អូននេះទឹកត្រីតោះមកយើងធ្វើការចាក់ទឹកចូលរួចហើយយើងកូរណាបងប្អូនយើងកូរគ្រឿងរបស់យើងឲ្យលាយអស់ទៅហើយចំពោះទឹកនេះដែរខ្ញុំចាក់ទឹកក្តៅបងប្អូនទឹកក្តៅអ៊ុនៗយ៉ាងណាទឹកអំពុះយើងចាក់ទឹកលាយមកម៉មណាបងប្អូនហើយតោះមកយើងធ្វើការដាក់ខ្ទឹមសដែលយើងចាំមកហ្នឹងចូលហើយយើងចាក់ទឹកក្តៅអ៊ុនៗដាក់អញ្ចឹងពេលយើងដាក់ខ្ទឹមសខ្ទឹមក្រហមទៅវាអត់ឈួលខ្លាំងណាបងប្អូនដូចក៏យើងដាក់ម្ទេសទៅវាអត់ឈួលហើយនេះដែរខ្ទឹមក្រហមបងប្អូនហើយយើងធ្វើការកូរច្បល់ឲ្យវាបែកចូលគ្នាបន្តិចសិនទៅតោះមកទៀតយើងមកដាក់ម្ទេសបងប្អូនបងប្អូនប្រើជាម្ទេសស្រស់ក៏បានឬក៏បងប្អូនប្រើម្ទេសក្រៀមដូចខ្ញុំអញ្ចឹងក៏បានតាមចំណូលចិត្តរបស់បងប្អូនទាំងអស់គ្នាអញ្ចឹងទៅឬក៏យើងប្រើទាំងពីរមុខនឹងចូលគ្នាក៏បានដូចជាម្ទេសស្រស់ហ្នឹងបន្ថែមទៀតក៏បានដែរហើយយើងកូរឲ្យចូលគ្នាសព្វបានល្អទៅហើយនេះរួចហើយយើងទុកមួយឡែកសិនទៅបងប្អូនហើយបន្តមកទៀតយើងមកធ្វើការប្រឡាក់លោតរបស់យើងបងប្អូនយើងនេះដែរយើងចាក់ទឹកស៊ីអ៊ីវខាប់ចូលទៅរួចហើយយើងចាក់ទឹកស៊ីអ៊ីវធម្មតាយើងហ្នឹងយើងចាក់ចូលមកបងប្អូនហើយបន្តមកយើងដាក់ម្សៅស៊ុបរ៉ូឌីយើងដាក់ដើម្បីប្រឡាក់ឡូតរបស់យើងហ្នឹងឲ្យវាមានជាតិបន្ថែមទៀតអញ្ចឹងណាបងប្អូនសាច់ឡូតហ្នឹងហើយនេះដែរបងប្អូនមានដូចជាអំបិលយើងដាក់មកចាប់លាយយើងលួចគ្រឿងតិចណាបងប្អូនហើយមានដូចជាប៊ីចេងអញ្ចឹងណាយើងលួចគ្រឿងរបស់យើងហ្នឹងតិចទៅដើម្បីឲ្យឡូតរបស់យើងហ្នឹងវាហើយបន្ថែមនៅរសជាតិហើយនេះដែរខ្ញុំដាក់ទឹកម្ទេសបងប្អូនរួចហើយយើងធ្វើការកូរច្បល់ឡូតរបស់យើងទៅហើយសម្រាប់ពណ៌នេះដែរយើងដាក់តាមអអ្វីដែលយើងចង់បានទៅយើងយកពណ៌រៀងចាស់បន្តិចឬក៏រៀងស្រាលបន្តិចតាមចំណូលចិត្តរបស់បងប្អូនទាំងអស់គ្នាទៅមិនអីទេហើយយើងយកសភាយើងមកយើងធ្វើការកោថ្នមតិចចឹងណាបងប្អូនហើយយើងកោបែបហ្នឹងទៅឬក៏បងប្អូន
ច្បល់នឹងដៃក៏បានដែរតែយើងច្បល់ត្រង់ត្រង់អញ្ចឹងណាតែខ្ញុំប្រើសភានេះច្បល់បែបនេះឃើញខ្ញុំច្បល់បងប្អូនយើងច្បល់បែបហ្នឹងដើម្បីកុំឲ្យសាច់លោតរបស់យើងវាដាច់អញ្ចឹងណាហើយនេះដែរយើងធ្វើការច្បល់ច្បល់អញ្ចឹងមកហើយខ្ញុំប្រឡាក់លោតនេះហើយជាមួយនឹងទឹកស៊ីអ៊ូខាប់ហើយនឹងគ្រឿងផ្សំហ្នឹងខ្ញុំដាក់ប្រអប់ទុកចំនួន5នាទីអញ្ចឹងណាបងប្អូនដើម្បីឲ្យជាតិទឹកស៊ីអ៊ូជាតិគ្រឿងហ្នឹងវាចូលសប់បានល្អឥឡូវយើងមកចៀនពងទាសិនទៅហើយយើងទុកលោតរបស់យើងមួយឡែកសិនទៅយើងមកចៀនពងទាយើងចាក់ប្រេងឆាចូលមកហើយយើងវាយកោះពងយើងដាក់មកពងទានេះបងប្អូនយើងវាយពងទាដាក់ចូលមកហើយសម្រាប់ពងទាយើងបងប្អូនជួយចិតញ៉ាំនៅជាប់នៅក៏បានឬក៏បងប្អូនចង់ឲ្យវារៀងឆ្អិនបន្តិចក៏បានអញ្ចឹងណាបងប្អូនតែខ្ញុំចង់ឲ្យបានរៀងឆ្អិនបន្តិចឥឡូវយើងមកប្រែត្រឡប់ទៅម្ខាងទៀតបងប្អូនពងទាចៀនរបស់យើងគឺថាវាក្រៀមហើយម្ខាងហើយនេះដែរយើងចោកតាមថ្នមទៅគឺថាអត់ជាប់អត់អីទេឃើញទេបងប្អូនខ្ញុំមកជីកឲ្យវាក្រៀមក្រៀមប៉ុណ្្នឹងឥឡូវនេះគឺថាឆ្អិនហើយបងប្អូនប៉ានេះគឺថាបានហើយហើយមានជាប់ផ្នូវនៅបន្តិចគេថាល្អមែនទែនឥឡូវខ្ញុំមកគោះដើម្បីឥឡូវខ្ញុំចាក់ប្រេងឆាចូលបងប្អូនសំទោសខ្ញុំចាក់ប្រេងឆាចូលរួចហើយខ្ញុំដាក់គល់ខ្ទឹមនេះបងប្អូនខ្ញុំរំលីងគល់ខ្ទឹមបន្តិចសិនឥឡូវខ្ញុំធ្វើការរំលីងគល់ខ្ទឹមនេះបន្តិចសិនបងប្អូនបន្តមកខ្ញុំដាក់លោតដើម្បីឆាបងប្អូនខ្ញុំដាក់លោតចូលនេះបងប្អូនយើងចាក់លោតចូលមកហើយយើងធ្វើការឆាលោតរបស់យើងហ្នឹងឲ្យឆ្អិនតិចសិនណាបងប្អូនហើយយើងប្រកាសថាវាឆ្អិនណាយើងឆា4 5ដុល្លារផ្សិនទៅហើយយើងធ្វើការចោកថ្នមថ្នមបែបហ្នឹងណាបងប្អូនទើបបានសាច់លោតរបស់យើងហ្នឹងវាអត់ដាច់យើងចោកមួយមួយចឹងមក
ឃើញថាឥឡូវលតយើងបានរៀងឆ្អិនហើយបងប្អូនឥឡូវយើងមកដាក់ស្លឹកកញ្ឆាយបងប្អូនយើងដាក់ស្លឹកកញ្ឆាយចូលដើម្បីឆាស្លឹកកញ្ឆាយនេះឲ្យវារៀងស្ពូនតិចទៅបងប្អូនយើងឆា4 10ត្រឡប់អញ្ចឹងទៅយើងចោកត្រមថ្នមអញ្ចឹងណាបងប្អូនហើយឃើញថាប៉ុណ្ណេះគឺថាល្មមហើយឥឡូវយើងដាក់សណ្តែកបដោះម្ដងហើយនេះដែរបងប្អូនយើងដាក់សណ្តែកបដោះចូលមកហើយចំពោះឡតរបស់ខ្ញុំហ្នឹងមានចំនួនកន្លះគីឡូបងប្អូនខ្ញុំយកមកឆាហ្នឹងឥឡូវយើងធ្វើការឆាច្បល់សណ្តែករបស់យើងនេះឲ្យវាចូលគ្នាសាប់បានល្អសិនទៅតើតើយើងមានវេកឌីសកោសុភាមួយទៀតដើម្បីយកមកចូលច្របល់ទៅបានវាចូលគ្នាសាប់បានល្អអញ្ចឹងណាបងប្អូនតែបើយើងចូលតែវេកឆាមួយវាអត់ស្រួលទេតើយើងមានវេកពីរមកយើងចូលថ្នមបែបហ្នឹងទៅហើយយើងដាក់ស្លឹកខ្ទឹមចូលមកត្រឡប់ពីទៅយើងធ្វើការឆាជោគច្បល់ជោគច្បល់ឲ្យចូលគ្នាសាប់បានល្អដូចខ្ញុំកំពុងតែឆាហ្នឹងចឹងណាបងប្អូនហើយប៉ុណ្ណឹងគឺថាឆ្អិនហើយបងប្អូនឥឡូវយើងមករៀបចំទៅដាក់ចានតែម្ដងហើយនេះដែរលតឆារបស់យើងគឺថារួចហើយហើយនេះយើងចាប់ពងទាជៀនមកយើងដាក់ចូលមកហើយចំណែកនេះទឹកត្រីបងប្អូនខ្ញុំដុសទឹកត្រីដាក់ទឹកត្រីផ្អែមឥឡូវខ្ញុំដាក់បន្ថែមនៅទឹកម្ទេសបងប្អូនហើយនេះដែរយើងបន្ថែមទឹកម្ទេសដើម្បីឲ្យមានរសជាតិកាន់តែឆ្ងាញ់អញ្ចឹងណាបងប្អូនឥឡូវយើងធ្វើការដុសទឹកត្រីផ្អែមរបស់យើងស្រោចពីលើអញ្ចឹងមកយើងដួសញ៉ាំទៅគឺថាឆ្ងាញ់មែនទែនបងប្អូនហើយនេះដែរបងប្អូនឃើញទេគឺពិតជាតំណងឆ្ងាញ់មែនទែនហើយសម្រាប់វីដេអូរបស់ខ្ញុំបានមានតែប៉ុណ្ណឹងទេខ្ញុំបាទសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាជម្រាបលា